實有過錯判中的罪名，行事也有不屈不説謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂常現，共前行力牽，寒流或暖都不講再見。ការពិតទៅម្នាក់ដែលនាងរកនោះគឺជាអាជីនសោះដឹងថាម៉ាក់នឹងចូលចិត្តគេហើយនៅលុតជង្គង់ដើម្បីឯងធ្វើត្បិតតែឯងចាញ់ការជ្រើសរើសមែនតែឯងឈ្នះបានផ្ទះមកវិញអ្នកដែលជួយគេពីក្រោយខ្នងច្បាស់ជាមិនធម្មតាខ្ញុំចាំបាននាងសួរខ្ញុំថាមិនគប្បីនឹងស្រីម្នាក់នោះហើយមែនគ្រាន់តែខ្ញុំចិត្តគេគ្មានកន្លែងខ្ញុំប៉ុណ្ណោះហើយចុះនាងគិតយ៉ាងម៉េចខ្ញុំមិនអាចបោះបង់ដល់ងាយឡើយប្រឹងប្រែងកើតអីចាស់ក្រំវឹងណាត់លោកទៀតហើយអត់ទេជាព័ត៌មានប៉ុណ្ណោះសម្ព័ន្ធផាំងឆៃស្នើសុំរំសាយអ្នកបងឆ្លួននៅលពូទី2ភ្ជួរគ្រួសារទៀតហើយអ្នកមានលុយពិតជាស្មុគស្មាញមែនហ៎តាមពិតពូទី2តកូលផាំងជាដើមបីដើមផលផេងក្នុងវិស័យច្បាប់សោះម្យ៉ាងជាពុកធွာចៅក្រមវឹងទៀតក្នុងព័ត៌មានថាអ្នកបងធំត្រកូលផាំងจึងអត់ថាផលមិនយុត្តិធម៌បំផ្លាញប្រយោជន៍ក្នុងភិហ៊ុនគេស្នើសុំឲ្យតុលាការរំលាយសម្ព័ន្ធផាំងឆៃលក្ខខណ្ឌផ្សះផ្សាគឺឲ្យកូនប្រុសទាំងពីរគេចូលក្នុងក្រុមប្រឹក្សាភិបាលបើជោគជ័យមែនខាងអ្នកបងធំនឹងមានសិទ្ធិធំនៅក្នុងក្រុមប្រឹក្សាភិបាលទៅហើយផលគឺជាប្រធានសម្ព័ន្ធបើអស់សិទ្ធិអំណាចច្បាស់ជាមិនទទួលយកការផ្សះផ្សាទេបើឡើងតុលាការតវ៉ាចាញ់ក្តីដល់ពេលនោះសម្ព័ន្ធមកត្រូវរលាយគឺស្មើនឹងចែកគ្រួសារអញ្ចឹងយល់ឈាមដែលលោកផឹងឆៃបង្កើតសម្ព័ន្ធឆៃនោះស្អីក៏ដែរខ្ញុំគិតថាផលមិនចង់ឃើញចឹងនោះទេតែមែនឯទេអ្នកបងម្នាក់នេះចង់គៀបគេច្បាស់ណាស់សឹកចិត្តចែកផ្ទះផ្ដាច់តំណែងតំណងការពិតមនុស្សហូបឆៃគឺគ្រប់គ្រាន់ហើយអ្នកខ្លះទៀតដើរមានពេញបន្ទប់ក៏មិនស្កប់ស្កល់នោះដែរណាពួកយើងមិនមែនជាអ្នកមានមិនអាចយល់ឡើយតែរឿងក្តីនេះច្បាស់ជាល្អមើលជាងរឿងភ្ជុះគ្រួសារទៀតខ្ញុំត្រូវតាមដានដល់ពេលនោះកុំភ្លេចចែកដំណឹងផ្ទៃក្នុងឲ្យខ្ញុំផងពាក់ព័ន្ធអីនឹងខ្ញុំទៅលោកថាផលជាឪពុកធွာចៅក្រមវឹងមេធាវីតំណាងគាត់នៅលើលោកនេះអាចនឹងជាមេធាវីធំវ៉ាងដូចជាម្ដាយចៅក្រមវឹងណាហើយចុះពាក់ព័ន្ធអីនឹងខ្ញុំមេធាវីវ៉ាងជាម្ចាស់ស្ត្រីមេធាវីលោកគួរចាប់អារម្មណ៍ថាគាត់តវ៉ាក្តីនេះយ៉ាងម៉េចដើម្បីរៀនសូត្រពីគាត់ម្យ៉ាងគាត់អាចនឹងជាអនាគតម្ដាយក្មេងលោកទៀតត្រូវតែយកចិត្តទុកដាក់ហើយសម្ព័ន្ធផាំងឆៃរំលាយលើកនេះមេធាវីធំតំណាងក្រៅពីខ្ញុំហើយនៅមានស៊ឺធូនិងអាដាមចូលរួមនឹងពួកយើងដែរអល់មកចាត់ថាមិនទទួលយកលក្ខខណ្ឌផ្សះផ្សាតែអ្នកបងបានលើកឡើងនេះដូច្នេះឲ្យពួកយើងចូលទៅកាន់ការសាកសួរតែម្ដងរឿងក្តីលើកនេះមិនត្រឹមជាការប្តឹងផ្នែកចំនួនឡើយនិយាយឲ្យស្រួលស្ដាប់ជាចំនួនគ្រួសារដូច្នេះដំបូងពួកយើងត្រូវដឹងឲ្យច្បាស់ពីប្រវត្តិនិងទំនាក់ទំនងគ្រួសារមួយនេះវិនឌីនិងអាខេមបានត្រៀមឯកសារគ្រួសារផឹងរួចរាល់សម្ព័ន្ធផឹងឆៃជាចំនួនគ្រួសារមិនទាន់ចូលទីផ្សារគឺលោកផឹងឆៃដែលចែកឋានទៅគឺជាអ្នកបង្កើតលោកផឹងឆៃចែកឋានទៅកាលពី30ឆ្នាំមុនតាមពាក្យបណ្ដាំសមាជិកក្រុមប្រឹក្សាភិបាលមានកូនធំហ្វៃលីបកូនទី2ផលកូនស្រីតូចផេនីនិងប្រពន្ធដែលជាស្រីចាស់ផឹងអ្នកស្រីផឹងចាស់ជាម្ដាយរបស់បងប្អូនទាំង3មិនថាលើការងារនិងគ្រួសារទេគឺមានតំណែងនិងអំណាចខ្លាំងជាងគេកូនប្រុសច្បងលោកស្រីផឹងឈ្មោះហ្វីលីបចែកឋានកាលពី3ឆ្នាំមុនពេលនេះគាត់ស្រឡាញ់ចៅប្រុសទាំងពីរគាត់ជាងគេចៅច្បងផឹងឈួរថៃហៅរត់ជឺចៅទី2ផឹងឈួរឈិនហៅរណងបងថ្លៃធំផលអ្នកស្រីធំតកូលផឹងម្ដាយកូនពួកគេពូកែយកចិត្តណាស់3អ្នកម្ដាយកូនលួងឲ្យអ្នកស្រីផឹងចាស់សប្បាយចិត្តក្រោយហ្វៃលីបចែកឋានទៅផលដែលជាប្អូនប្រុសគេក៏ខ្លាយជាប្រធានសម្ព័ន្ធជាប្រមាណផេនីដែលជាប្អូនស្រីគេក៏ទៅកាន់កាណាដាជាមួយប្តីគេអញ្ចឹងសិទ្ធិសម្ដែងនៅក្នុងក្រុមហ៊ុនស្ទើរតែប្រគល់ឲ្យភុលទាំងអស់ណា
មកខាងទៀតអ្នកបងជាអ្នកបន្តកាន់ភាគហ៊ុនហ្វីលីបក៏ក្លាយជាសមាជិកក្រុមប្រឹក្សាភិបាលហើយចង់អូសទាញកូនប្រុសទាំងពីរចូលក្រុមប្រឹក្សាភិបាលដើម្បីបានសិទ្ធិអំណាចក្រុមហ៊ុនតែត្រូវផលបដិសេធ អ្នកបងធំតកូលផឹងស្មានថាបានការគ្រប់គ្រងពីអ្នកស្រីផឹងចាស់បើគិតតាមភាគហ៊ុនអាចស្មើនឹងផលនិងផែននេះតែផលគឺជាប្រធានសម្ព័ន្ធដូច្នេះគាត់មានសិទ្ធិក្នុងការសម្រេចក្រុមហ៊ុន តែអ្នកបងម្នាក់នេះមិនបានដល់គោលដៅគាត់លើករឿងគ្រួសារនៅក្នុងតុលាការបងធំឲ្យផលធ្វើតាមដូច្នេះទើបថាស្រីគ្មានហេតុផលពិបាកទប់ទល់ណាស់ ផលកតញ្ញូនឹងអ្នកស្រីចាស់ផឹងណាក៏ត្រូវគ្នានឹងបង្ខំគេហ្វីលីបណាស់ដែរហើយលើកនេះបង្ខំចិត្តទើបត្រូវឡើងដល់តុលាការគេច្បាស់ជាពិបាកត្រង់ មកបងថ្លៃធំ មកហើយយេអញ្ចឹងចាប់ផ្ដើមទៅប៉ាឯងប៉ាក្មេកឯងពេលគាត់នៅរស់ថាអ្វីដែលសំខាន់គ្រួសារត្រូវគ្នាហេតុអីក៏ពួកឯងយករឿងគ្រួសារលើកនេះទៅក្នុងតុលាការហើយឲ្យអ្នកផ្សេងទុកដូចរឿងកុនមើលទៀត ម៉ាក់ក្មេងម៉ាក់និយាយត្រូវបើប្អូនទី2ព្រមឲ្យរត់ជឿនៅរណោចូលក្រុមប្រឹក្សាភិបាលអញ្ចឹងមិនបាច់ប្តឹងតវ៉ានឹងអស់អីហើយ ពេលនេះសមត្ថភាពរត់ជើនឹងរលនមិនទាន់គ្រប់គ្រាន់បើឲ្យពួកគេចូលក្នុងក្រុមប្រឹក្សាភិបាលមានតែធ្វើបាបពួកគេទេកាលបងធំនៅរស់ផ្ដាំខ្ញុំថាឲ្យពួកគេមានឫសគល់ ហ្វីលី សិ ប ន នៅរស់ក៏គាត់ធ្លាប់ប្រាប់ថាគាត់ជឿជាក់លើកូនប្រុសគាត់ទាំងពីរ ចាស់ប្រុសទាំងពីរនេះតែងមកកំដរយើងផឹកតែរាល់ថ្ងៃអាទិត្យឆ្លាតហើយស្ដាប់បង្គាប់ទៀតអាផលឲ្យពួកគេចូលក្រុមប្រឹក្សាភិបាលហើយបង្រៀនតាមសម្រួលទៅ ចង់បង្រៀនក៏មិនមែនបង្រៀនចឹងដែរ មែនហើយឯងមិនដែលចង់បង្រៀនទេចង់ឲ្យពួកគេគ្មានកំណើតម៉ាក់ក្មេងម៉ាក់ក៏ឃើញដែរនិយាយទៅប្អូនថ្លៃគឺធ្វើបាបម្ដាយកូនពួកខ្ញុំ3នាក់គឺចង់ឲ្យពួកខ្ញុំស្លាប់ ស្លាប់ស្អីទៅនៅមានយើងនៅទៀតអាផលអាយុឯងក៏ច្រើនណាស់ដែរចៅពីរនាក់នេះជាអនាគតរបស់គ្រួសារផឹងយើងឯងត្រូវដោះដៃឲ្យអ្នកចំនួនក្រោយឯងចង់ក្តោបម្នាក់ឯងចឹងមិនល្អចំពោះក្រុមហ៊ុនទេ គ្រប់យ៉ាងដែលខ្ញុំធ្វើសុទ្ធតែដើម្បីការពារញើសឈាមប៉ានិងបងធំ ឯងនៅហ៊ាននិយាយអញ្ចឹងទៀតទេបើឯងពិតជាចង់ការពារញើសឈាមប៉ាឯងមែនឯងមិនអាចអើយ ម៉ាក់ក្មេង សរុបទៅយើងគឺជាម្ដាយឯងបើឯងគិតពីសាច់ញាតិឯងត្រូវតែស្ដាប់តាមយើង ម៉ាក់ខ្ញុំមិនអាចស្ដាប់តាមម៉ាក់ទេខ្ញុំត្រូវតែការពារក្រុមហ៊ុនបើអញ្ចឹងខ្ញុំនិងអ្នកបងមានតែជួបគ្នាក្នុងតុលាការ មិនក៏មិនមកជួបដល់ផ្ទាល់ទេ ជួបបែបនេះសុវត្ថិភាពជាងចេញទៅរាល់លើកគឺភិតភ័យណាពេលនេះខ្ញុំបានឆ្លោះគ្នានឹងបងថ្លៃទី2ហើយខ្ញុំខ្លាចគេលេងល្បែងថ្ងៃក្រោយពួកយើងវីដេអូខលទៅ អូខេ ខ្ញុំបានចាត់ការម្ដាយក្មេងខ្ញុំតាមលោកប្រាប់ហើយរឿងតវ៉ាក្តីពឹងលោកហើយណា ក្រុមមេធាវីដែលខ្ញុំជិះមកសុទ្ធតែនេះជំនាញឲ្យតែនេះឈ្នះការតវ៉ាក្តីផលដើម្បីគ្រប់គ្រងសម្ព័ន្ធផឹងចៃទាំងមូលច្បាស់ជាទទួលបានលក្ខខណ្ឌផ្សះផ្សានេះឲ្យតែអ្នកប្រតិទី2ចូលក្រុមប្រឹក្សាភិបាល អូដល់ពេលនោះខ្ញុំច្បាស់ជាស្ងប់ចិត្តហើយអេត្រូវហើយឮថារឿងក្តីអញ្ចឹងត្រូវតវ៉ាយូរណារឿងលុយគ្មានបញ្ហាមែនណាលោកក៏ដឹងហើយថាខ្ញុំពឹងលុយភាគហ៊ុនរាល់ខែយកបានតែតិចតួចតែប៉ុណ្ណោះ ខាងខ្ញុំមានវិធីឲ្យគេផ្ដល់ដំណឹងដល់យើងច្បាស់ជាឈ្នះមិនអាចតវ៉ាយូរឡើយទុកចិត្តចោះ ចាំពេលខ្ញុំអាចសម្រេចនៅក្រុមហ៊ុនបានខ្ញុំមិនឲ្យលោកខាត់បងឡើយ ប្រាកដហើយខ្ញុំមិនអាចធ្វើការខាតនោះទេ ជជែកជាមួយលោករួចហើយខ្ញុំទុកចិត្តច្រើនហើយ ខ្ញុំដាក់ទិញនាងខ្ញុំនៅតែពីក្រោយទេរឿងខ្លះនាងគួរតែដោះស្រាយខ្លួនឯង ហេប្រកបហើយខ្ញុំប្រយ័ត្នខ្លាំងណាស់កុំបារម្ភកុំបារម្ភ ហេ TK អង្គុយចូលមក បានអូទីនេះមិនអន់ទេ ថ្ងៃក្រោយសារមកទៅតែនាងថាគ្រប់គ្នានឹងបានលេងសប្បាយជាមិនខាន លេងបានសប្បាយចំណុចនេះសំខាន់ណាស់នេះជាស្រាក្រហមដែលទើបទិញពី Permarol មែនមិនអន់ទេ រឿងទាំងនេះខ្ញុំមិនចេះទេ មិនចេះមិនអីទេឲ្យពួកលោកទាំងពីរកែឥឡូវ ដឹងហើយអរគុណធម្មតាខ្ញុំមិនសូវផឹកទេ កុំបដិសេធអីទុកថាខ្ញុំអបអរលោកចូលការិយាល័យមេធាវីធំផាំងមិនបានប្រមាណផងក៏
ដោះស្រាយរឿងក្តីសម្ព័ន្ធភឹងឆៃទៅហើយ លោកក៏ចាប់អារម្មណ៍នឹងរឿងក្តីនេះដែរ គំនុំអ្នកបងធំនឹងពនផ្លៃទី2នៃគ្រួសារអ្នកមានព័ត៌មាននេះគឺពិតជាក្តៅណាស់ ខ្ញុំក៏បានឮរឿងក្តីនេះដែរមូលហេតុដែលអ្នកស្រីធំផឹងនិងកូនប្រុសទាំងពីរមានលុយតវ៉ាក្តីនិងប្អូនថ្លៃទី2ឈ្មោះផុលហើយនៅអញ្ជើញមេធាវីធំបរទេស2នាក់មកទៀតព្រោះអ្នកចេញលុយពីក្រោយគឺ TK លោក អ្នកស្រីភឹងជាមិត្តភក្តិខ្ញុំលោកស្គាល់ខ្ញុំច្បាស់ហើយមិត្តភក្តិជួយមិត្តភក្តិមានបញ្ហាទៅបើជួយបានខ្ញុំនឹងជួយខ្ញុំក៏ជួយពួកលោកដែរបើពួកលោកអាចតវ៉ាឈ្នះក្តីមេធាវីធំទាំងពីរនោះបាននោះក្រុមមេធាវីពួកលោកនឹងល្បីឈ្មោះចាស់ជាមិនខាន គួរឲ្យចាប់អារម្មណ៍ចុះលោកចង់ឲ្យមិត្តភក្តិលោកដែលជាអ្នកស្រីផឹងឈ្នះឬចង់ឲ្យខ្ញុំនិងអាដាមឈ្នះទៅ ខ្ញុំគឺជាអ្នកក្រៅមានបញ្ហាទេច្បាស់ជាអ្នកស្រីភឹងឈ្នះគឺល្អហើយបើសម្ព័ន្ធភឹងឆៃធំត្រូវរលំនោះនំខេកមួយចំណែកនេះក៏គួរតែមានចំណែកខ្ញុំដែរ ទោះតវ៉ាក្តីចាញ់ឲ្យតែអ្នកស្រីផឹងបន្តដាក់ប្តឹងរហូតផលនឹងបន្តជាក្បាលសម្ព័ន្ធនឹងខ្លាចជារញ៉េរញ៉ៃលោកអាចឆ្លៀតឱកាសយកចំណេញពីទីផ្សារបានហើយបើផ្សះផ្សាក្រៅតុលាការហើយអ្នកស្រីផឹងទទួលបានសិទ្ធិក្នុងសម្ព័ន្ធហើយលោករាប់អាននឹងគេអញ្ចឹងដល់ពេលនោះនឹងខ្លាចជាដៃគូគាត់ហើយបើអញ្ចឹងទោះបីជាលទ្ធផលតវ៉ាទៅជាយ៉ាងណាក៏ដូចជាអ្នកឈ្នះធំដែរ ខ្ញុំត្រូវពឹងលើមិត្តភក្តិជួយទៅបានតែលោកទើបតែចូលគណៈមេធាវីរវល់យ៉ាងនេះខ្ញុំមិននឹងហ៊ានរកលោកបានទេ កុំគិតអញ្ចឹងអីខ្ញុំចូលទៅបានគឺដោយសារតែលោកណែខ្ញុំប្រាប់ហើយកុំប្រាប់អ្នកណាគេឲ្យសោះក្នុងដៃផលមានសាក្សីសំខាន់ម្នាក់អាចជួយជីវិតរបស់គេបាន អូអញ្ចឹងហ៎ ខ្ញុំដល់ហើយឯងដល់នៅមិនទាន់ដល់ទៀតឆាប់ឡើងមកការជ្រើសរើស TK ព្រមជួយដល់លោកទោះបីជាលោកចង់សងគុណគេក៏មិនអាចយករឿងផលមានសាក្សីសំខាន់ប្រាប់ទៅគេបានដែរធ្វើអញ្ចឹងអាចប៉ះពាល់ដល់ការរៀបចំពួកយើងលើក្រោយណាខ្ញុំស្មានថាលោកត្រូវ Superman ចូលខ្លួនហើយតើលោកបារម្ភពីរឿងក្តីតាមពិតនៅពេលទាំងសងខាងប្រគល់ឯកសារសាក្សីជានរណានឹងដឹងច្បាស់លាស់ហើយខ្ញុំគ្រាន់តែមិនប្រយ័ត្នប្រាប់គេមុនតិចតួចតែប៉ុណ្ណោះទេយ៉ាងម៉េចឬមួយ TK អាចទៅសម្រាប់សាក្សីម្នាក់នោះសរុបទៅអ្វីដែលលោកនិយាយមិញខ្ញុំមិនបានស្ដាប់ឮក៏មិនដឹងអីដែរបានខ្ញុំដឹងថាលោកចង់វាឡើងលើដឹងថាលោកចង់បានឈ្នះណែរឿងដែលខ្ញុំធ្វើមិនអាចប៉ះពាល់ដល់លោកបានឡើយណាលោកបន្តអបយើងមេធាវីធំវាំងដើរទៅមុខទៀតចុះអូខេណែដើរមើលផ្លូវផងស្អាតហើយប្រយ័ត្នដួលកលិតច្រមុះអស់ទៅ គឺអត់ទេ ចង់ទៅមិនទៀតហើយ ខ្ញុំទៅវិញបដូរពណ៌ក្រែមសិនពេលនេះខ្ញុំមើលទៅទឹកមុខខ្ញុំមិនសូវល្អសោះ ឯងញ៉ាំអីទៅទឹកមុខនឹងល្អវិញថាមិនឃ្លានរហូតតាមពិតគឺចង់ណាត់គ្នានឹងហូហ្គែនខ្លាចធាត់ទើបមិនញ៉ាំអីមែនទេ អត់ទេពេលនេះនៅមានពេលខ្ញុំទៅបដូរសិន ណែឯងទៅវិញមិនដឹងថានៅយូរប៉ុណ្ណាទេហើយចុះឲ្យប៉ាចាំឯងទៀត ប៉ាអញ្ចឹងប៉ាតែហូបអីពេលព្រឹកខ្លួនឯងទៅខ្ញុំមិនឃ្លានមែនតែអញ្ចឹង អើយគោតស្រីឯងយ៉ាងម៉េចហើយណែអង្គុយចុះទៅទីនេះខ្យល់ខ្លាំងទេរងាដែរទេនៅចង់ក្អួតទៀតទេចង់ផឹកទឹកដែរទេ ប៉ាខ្ញុំធូរច្រើនហើយខ្ញុំគិតថាគួរតែរលាកពោះវៀនធម្មតា ប្រហែលហើយអត់ទេគ្រូពេទ្យចាងនៅបូមឈាមឯងទៀតវីវហើយមិនដឹងថាថ្លើមឯងចុះខ្សោយឬអត់ទេភ័យប៉ានិយាយផ្ដេសផ្ដាស់មិនអាចឡើយ បើខ្ញុំឡើងមករកខ្លួនឯងអញ្ចឹងគ្រូពេទ្យចាងច្បាស់ជាមិនដោះលែងខ្ញុំទេយ៉ាងណាត្រូវតែពិនិត្យដែរ មែនហើយគ្រូពេទ្យចាងមកចត់ណាស់ពិនិត្យតែឯងលើកមុនល្អណាស់លើកនេះក៏អញ្ចឹងដែរមែនទេមែនហើយព្រោះប៉ាមើលថែខ្ញុំបានល្អណាស់ចប់ហើយគឺហូហ្គែន ប្រាប់ថាឯងមិនស្រួលខ្លួនទៅថ្ងៃនេះកុំជួបគ្នាអី
អាឡូ អាលីអូននៅណាបងចិត្តទៅដល់រោងកុនហើយ សុំទោសខ្ញុំមានការតែយឺតបន្តិច មានរឿងអីត្រូវការឲ្យបងជួយទេមិនអញ្ចឹងពេលនេះបងទៅរកអូន កុំអីខ្ញុំដោះស្រាយរួចនឹងទៅភ្លាមចាំខ្ញុំណាប៉ុន្តែប្រហែលតែមើលកូនមិនតាន់ទេ មិនអីទេបងចាំអូនចាត់ចែងរួចចាំទេមកបងចុះចាំមើលថាណាត់ជួបគ្នានៅកន្លែងណា តែទៀតជួបគ្នាណាបាយបាយ ចាំអូនមួយថ្ងៃហើយទីបំផុតបានជួបអូនហើយ សុំទោស មិនអីទេពួកយើងនៅមានពេលទៀតគិតថាចង់ទៅណាអាចទិញសម្បត្តិគុណម្ដងទៀតអូនដូចជាមានរឿងអីមិញនេះថារវល់អីទៅ មិញខ្ញុំមិនសូវស្រួលខ្លួនប៉ាកំដរខ្ញុំទៅពេទ្យ មិនអីទេ បងដឹងហើយថាខ្ញុំមានជំងឺរលាកថ្លើមបេផឹកថ្នាំគ្រប់គ្រងជំងឺរហូតតែមិញគ្រូពេទ្យប្រាប់ថាព្រោះតែរលាកយូរពេកដូច្នេះថ្លើមក៏ប្រែជារឹងថ្ងៃក្រោយអាចខ្លាចជាក្រិនថ្លើម ក្រិនថ្លើមវាអាចយ៉ាងម៉េចទៅ មិនអីទេឈឺព្យាបាលទៅខ្ញុំជឿថាអាចជាវិញខ្ញុំគ្មានជំនឿចិត្តថានឹងជាឡើយក ូនស្រី ប៉ែថាក្រិនថ្លើមពិបាកនឹងជាវិញណាមានតែយ៉ាប់ទៅអាចធ្វើបានតែមួយគត់គឺចាំបដូរថ្លើមតែមានគេជាច្រើនចាំដល់មិនទាន់បានថ្លើមផងក៏ស្លាប់ ភ័យមិនអាចទេក្រែងគ្រូពេទ្យចាងថាមានថ្នាំអាចទប់ទល់បាន ហេតុអីទៅខ្ញុំឆ្លាតនឹងស្ដាប់បង្គាប់យ៉ាងនេះខ្ញុំតែយកចិត្តទុកដាក់នឹងសុខភាពខ្លួនឯងមិនក៏ជំងឺប្រែជាអាក្រក់ហេតុអីទេវតាធ្វើដាក់ខ្ញុំអញ្ចឹងក្នុងពេលដែលខ្ញុំសប្បាយចិត្តបំផុតតែត្រូវការពេលមួយរយៈត្រូវថែសុខភាពឲ្យបានល្អពួកយើងធ្វើជាមិត្តរួមការងារវិញទៅ អូនចង់បានន័យថាពួកយើងបែកគ្នា ពួកយើងទើបតែចាប់ផ្ដើមទេគួរបែកគ្នាតាមស្រួល មិនបានបងមិនអាចបោះបង់អូនចោលក្នុងពេលនេះបានទេ បងកុំខលអី ឲ្យបងកំដរអូនទៅបងនិងអូនច្បាស់ជាអាចធ្វើសង្គ្រាមនេះឈ្នះ បងនៅខ្ញុំអាចជាបានលឿនដែរមិនអាចទេបងមិនយល់ឡើយថ្ងៃក្រោយពេលខ្ញុំក្រិនថ្លើមពោះរបស់ខ្ញុំអាចនឹងប៉ោងធំស្បែកមានពណ៌លឿងពេញខ្លួន អូនយល់ថាបងអាចបោះបង់អូនណាបងមិនមែនជាមនុស្សចឹងទេ បងកុំអាត្មានិយមពេកបានទេបងអាចគិតគូរពីអារម្មណ៍អ្នកផ្សេងផងបានទេគឺខ្ញុំមិនចង់ឲ្យបងឃើញរូបរាងឈឺរបស់ខ្ញុំត្រូវព្យាបាលជំងឺពិបាកណាស់ខ្ញុំឃើញខ្លួនឯងអាក្រក់ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំមិនចង់ឲ្យបងប្រើកសែភ្នែកអាណិតមើលមកខ្ញុំទេខ្ញុំមិនចូលចិត្ត អាលីស ពេលនេះអ្នកឈឺគឺខ្ញុំអ្នកសម្រាំងពួកយើងបែកគ្នាទៅ បែកគ្នាឯងដាច់ចិត្តពីហូហ្គែនដែរអី មិនដាច់ចិត្តទេមិនដាច់ចិត្តមែនពិបាកខ្លាំងណាស់តែព្រោះតែមិនដាច់ចិត្តដូច្នេះទើបខ្ញុំត្រូវបែកគ្នា មិនក៏ឯងធ្វើអញ្ចឹង ពេលម៉ាក់មានជំងឺមហារីកដំណាក់កាលចុងក្រោយប៉ាតែងតែពេទ្យមើលគាត់រាល់ថ្ងៃប៉ាដឹងថាគាត់ចិត្តទៅពិបាកចិត្តណាស់តែរាល់ថ្ងៃប៉ានៅតែព្យាយាមនិយាយឲ្យគាត់សើចតែយករូបរាងដែលខ្លួនឯងសប្បាយចិត្តឲ្យគាត់មើលតែតាមពិតរាល់ថ្ងៃពេលទៅដល់ផ្ទះប៉ាក៏ពួនយំនៅក្នុងបន្ទប់រហូត ប្រពន្ធប៉ាជាស្រីដែលប៉ាស្រឡាញ់បំផុតប៉ាច្បាស់ជាធ្វើអញ្ចឹងហើយ ខ្ញុំមិនចង់ឲ្យហូហ្គែនដោយប៉ាទេគេត្រូវជាស្អីនឹងខ្ញុំមិនចង់ឲ្យគេវេទនាអញ្ចឹងទេ តែពេលនេះឯងដេញគេចេញទៅអញ្ចឹងគេនឹងឈឺចាប់ណាស់ ខ្ញុំយល់ថាខ្លួនឯងដូចជាគ្រាប់បែកដែលកំណត់ពេលមួយអញ្ចឹងខ្ញុំចង់កាត់បន្ថយភាពជឿចាប់មុនពេលផ្ទុះ
បែករស់ល្អជាងបែកស្នឹង 談情在世間幾多分析家，人難道未懂愛就是愛嗎？依計劃相戀有用嗎？幸有一生的一位，抱情戀愛這條命題，沒有法則法規算式套路，難道愛是到初 ហេតុអីក៏ពួកយើងត្រូវការផ្លូវម្នាក់ម្ខាងទៅធ្វើការ ក្រែងបងថាចាំរកពេលល្អចាំប្រាប់ប៉ាខ្ញុំមែនពេលនេះប្រយ័ត្នទៅល្អជាង 真心於心裏存，記得 អាលីស 我給複製錯，矜貴。 ពូហួយខ្ញុំមិនដឹងថាខ្ញុំធ្វើអីខុសទេឯខុសត្រង់ថាមិនគួរនៅជាមួយអាលីសតែខ្ញុំនៅតែចង់នៅជាមួយគេរហូតគេឈឺខ្ញុំរត់តែត្រូវនៅកំដរគេអាលីសសម្រាប់ចិត្តបែកនឹងឯងគេធ្វើអញ្ចឹងយើងមានតែគាំទ្រឯងស្ដាប់ឲ្យច្បាស់ណាស់អាលីសត្រូវរស់នៅដូចធម្មតាត្រូវធ្វើការបើមានពេលត្រូវតែជួយការងារនៅពេទ្យថាស្ថានភាពគេនៅពេលនេះគ្មានបញ្ហាទេតែត្រូវពិនិត្យឲ្យបានទៀងពេលហើយក៏ត្រូវផឹកថ្នាំឲ្យបានទៀងពេលដែរម្យ៉ាងទៀតត្រូវរក្សាចិត្តឲ្យរីករាយទៀតបាទអ្វីដែលសំខាន់គឺមកឃ្លាចុងក្រោយឯងចាំបានដែរទេអាលីសត្រូវរក្សាចិត្តឲ្យរីករាយឯងយល់ថាអាលីសមកធ្វើការឃើញមុខឯងរាល់ថ្ងៃឯងរក្សាចិត្តឲ្យរីករាយបានដែរហីតាមពិតខ្ញុំក៏ពិបាកធ្វើដែរយើងដឹងថានាងល្អិតនោះក៏យ៉ាប់ដែរគេប្រហែលជានៅចង់ជួបឯងទើបខំមកធ្វើការខ្ញុំក៏សង្ឃឹមអញ្ចឹងដែរបើគេមកធ្វើការខ្ញុំអាចមើលថែគេបានល្អជាងទុកគេនៅផ្ទះតែម្នាក់ឯងត្រឹមត្រូវអញ្ចឹងខ្ញុំក៏អាចជួបគេបានដែរគ្រាន់តែឃើញបានហើយបើចង់មើលពីចម្ងាយទៅថ្ងៃក្រោយក្រៅពីការងារកុំនិយាយគ្នាព្រោះពួកឯងបានបែកគ្នាហើយពេលនេះគ្រាន់តែជាមិត្តរួមការងារយល់ហើយនៅតាមពិតពួកយើងនៅតែស្រឡាញ់គ្នាពិបាកធ្វើដូចគ្មានរឿងអីណាដើម្បីអាលីសមិនបានក៏បានដែរបើឯងបង្ខំគេមកធ្វើការសូម្បីឃើញក៏លែងបានឃើញដែរឯងគិតមើលចុះបើឯងធ្វើឲ្យប៉ះពាល់អារម្មណ៍គេនៅពេលនេះវានឹងប៉ះពាល់ដល់ជំងឺគេបើសិនជាអាលីសកើតរឿងអីយើងនឹងចាត់ការឯងមុនគេបាទឆ្លើយលឺដឹងហើយនៅខ្ញុំដឹងហើយអរគុណ មិនអីទេ អាជីនកុំភ្លេចថាយប់នេះលោកណាត់នឹងខ្ញុំណាចង់ប្រាប់ថាភោជនីយដ្ឋាននៅចន្ទលើហាងរបស់ម៉ាក់តាសឹង ដឹងហើយសាំញ៉ាំណាចាំជួបគ្នា អេខាងលោកយ៉ាងម៉េចហើយ លេងហ្គេមជាមួយអាវីល លោកលេងជាមួយគេឲ្យដាច់យប់ទៅ នឹងសារភាពប្រាប់គេរួចហើយនៅឆ្លងជប់ជាមួយនឹងគេទៀតហ៎ កុំចេះខ្ញុំត្រូវធានាថាគ្មានអ្នករំខានពួកខ្ញុំពេញមួយយប់ខ្ញុំខ្លាចអាវីលជាងគេឲ្យតែលេចមុខរាល់លើកតែងតែថាភ្ញាក់ផ្អើលទេចាយដាំទេ កុំអារម្មណ៍ខ្ញុំនៅមើលថែអាវីលសំណាងល្អ អាឡូអាជីន បានហើយចាំចដាយជន់ជិតដល់ហើយ ជាប់ទី22អញ្ចឹងក៏មិនចាំដែរ នេះម៉ាកុំភ្លេចថាពួកយើងគ្រាន់តែមកហូបអីឆ្លងកាត់ប៉ុណ្ណោះ ដឹងហើយតាមពិតហេតុអីម៉ាក់ត្រូវខ្លាចស្រីម្នាក់នោះ
ការពារបន្តិចទៅល្អ ទីនេះហ៎អេមិនចៃដន់ជួបនាងនៅទីនេះទៅវិញ សូមទោសផងទីនេះត្រូវកក់ទុកមុនខ្ញុំគិតថាពួកនាងមកកន្លែងខុសហើយ មកខុសហ៎ហើយសម្រាប់បន្តិចគួរតែបានមែនទេ អ្នកស្រីផឹងមើលទៅនាងមិនមែនឆ្លងកាត់ទីនេះទេ មែនហើយបញ្ជាក់ថាពួកយើងមាននិស្ស័យតែជានិស្ស័យកម្មស្មានថាពួកយើងមិនបាច់ពាក់ព័ន្ធគ្នាទៀតតើមិនស្មានថាមានអ្នកខ្លះនៅចង់បង្ករឿងសោះ ខ្ញុំមិនយល់ថានាងកំពុងនិយាយពីស្អីទេ និយាយស្អីហ៎ខ្ញុំថាឯងជួយប្អូនថ្លៃទី2មកទប់ទល់នឹងម្ដាយកូនពួកយើងនៅឆ្នាំដែលខ្ញុំដេញនាងចេញនៅធ្វើរឹកធ្វើពៀថាសំបីកូនប្រុសក៏មិនឲ្យដាក់តកូលផឹងពួកយើងដែរនឹងលែងមានទំនាក់ទំនងនឹងតកូលផឹងទៀតពេលនេះធ្វើអញ្ចឹងគឺចង់មកយកប្រយោជន៍ហ៎ ឆ្នាំនោះគឺនាងដេញខ្ញុំចេញគឺខ្ញុំចង់នាំកូនប្រុសខ្ញុំចាក់ចេញឆ្នាំនោះគឺខ្ញុំប្រាប់ហើយថាមិនទទួលយកប្រយោជន៍របស់គ្រួសារផឹងទៀតឡើយឆ្នាំនោះអញ្ចឹងពេលនេះក៏អញ្ចឹងដែរហើយអញ្ចឹងនាងកុំជួយធ្វើសាកសីឲ្យប្អូនថ្លៃទី2រឿងអញ្ចឹងគ្មានប្រយោជន៍ក៏យល់ព្រមម៉ែខ្ញុំមិនជឿទេ បើសិនជាឆ្លាតនោះកុំជួយពូទី2មិនចឹងទេនឹងអុកខ្លួនឯងមកធ្លាក់ទឹកដែរជាមិនខាន ខ្ញុំមិនបានធ្វើខ្យល់ធ្វើភ្លៀងទេខ្ញុំក៏មិនមែនជួយអាពលដែរខ្ញុំកំពុងតែជួយហ្វីលីប នាងនិយាយស្អីហ្វីលីបខ្ញុំស្អប់នាងហៅឈ្មោះប្តីខ្ញុំអញ្ចឹងណា ថ្ងៃនោះខ្ញុំឮហ្វីលីបប្រាប់អាពលដោយផ្ទាល់មាត់ថានឹងបោះបង់សិទ្ធិក្នុងក្រុមហ៊ុនឲ្យអាពលជាអ្នកសម្រេចនេះជាបំណងហ្វីលីបនេះគឺជាការពិតក្បាលនាងឈប់ឲ្យខ្ញុំឮនាងហៅថាហ្វីលីបទៀតទៅខ្ញុំប្រាប់នាងខ្ញុំទៅជាអ្នកស្រីធំត្រឹមត្រូវរបស់ត្រកូលផឹងខ្ញុំអាចបញ្ជាក់ថាហ្វីលីបមិនបាននិយាយអញ្ចឹងចាំមើលថាពេលនោះចាស់ក្រំជឿអ្នកណាទៅនាង នេះជាអ្នកស្រីធំតកូលផឹងនឹងអ្នកប្រុសទាំងពីរអី អេឯងថតធ្វើអីយើងប្តឹងឯងណា ថ្មីនេះពួកអ្នកល្បីណាសួស្ដីគ្រប់គ្នាតិចទេ ឯងកុំថតយើងប្តឹងឯងបានណា ខ្ញុំគ្រប់គ្រងពួកអ្នកខ្ញុំគ្រប់គ្រងពួកអ្នកនេះមីងខ្ញុំរឡើងទៅលើញ៉ាំអីល្មមក៏ឃើញពួកគេនៅក្នុងចដាយន្ត មិញអាចបានលឺអស់ហើយក ុំថាខ្ញុំរឿងច្រើនមើលទៅរឿងក្តីលើកនេះមីងនៅខាងផលផែនហើយម្យ៉ាងជាសាកសីទៀតពួកគេធ្វើមិញនេះមីងអាចប្តឹងពួកគេបានក ុំអីខ្ញុំមិនចង់រឿងច្រើន យាយជាសំទោសមានការបន្ទាន់ពួកយើងណាត់គ្នាថ្ងៃក្រោយទៀតទៅ មិនក៏ខឹងអញ្ចឹងម្យ៉ាងនៅញ៉ាំមីវេទនាអញ្ចឹងទៀតទុកថាខ្ញុំនិយាយខុសចុះនាងគួរតែសម្លុតខ្ញុំមិនមែនសម្លុតគេទេមិនឃើញខ្ញុំទេអី ហេតុអីកូនសម្លុតខ្ញុំធ្វើមើលខ្ញុំនេះបងខំឲ្យនឹងហូបមីអញ្ចឹង គឺពាក់ព័ន្ធនឹងលោក ខ្ញុំហ៎ តាសុងមកចំពេលល្អណាស់ធ្វើស្អីហ្នឹងប្រាប់ឲ្យថាធ្វើមីខ្យងសមុទ្រឲ្យនាងញ៉ាំ ក្រែងខ្ញុំប្រាប់ថាចូលចិត្តញ៉ាំមីរសជាតិខ្យងសមុទ្រទេ វ៉ាខ្យងសមុទ្រធំមែននាងមិនញ៉ាំខ្ញុំញ៉ាំខ្ញុំព្រៀនខ្លាំងណាស់គេលេងហ្គេមមិនឲ្យខ្ញុំញ៉ាំអីទេ លោកថារតាសុងហៅគេមកធ្វើអី ខ្ញុំបានហៅគេមកទេ តែគឺក៏មិនបានឲ្យហៅគេមកដែរ អាជីនរកផោះតាំងពាក់ព័ន្ធអីនឹងនាងហើយនាងនៅទីនេះធ្វើអី ញ៉ាំមីកំប៉ុង ខ្ញុំញ៉ាំខ្យងសមុទ្រ មែនរកខ្ញុំបញ្ញាបញ្ញាបែបនេះមានអីទេ មកឯងមានរកឯងទេ យកមិញគាត់មានភ្ញៀវគាត់តក់2កំពុងរវល់មិនកាយដឹងថាគាត់រកខ្ញុំអញ្ចឹង សរុបទៅឯងរកគេឬម៉ាក់គេរកគេទៅ ថ្ងៃនេះមានអ្នកឡើងទៅរកមកឯងនៅហាងឯម្នាក់នោះជាអ្នកស្រីធំនៅសម្ព័ន្ធផឹងឆាយ មិញលោកយឺតពេលព្រោះតែទៅកន្លែងអ្នកមីងពេលជាចន្ទាយន្តកណ្ដាលទី ខ្ញុំបានជួបអ្នកស្រីធំនោះនឹងកូនប្រុសគេទាំងពីរក្នុងចដាយន្តឮថាពួកគេចង់ទៅរកមកឯង ខ្ញុំមកខ្ញុំអីទេ ខ្ញុំចេញទៅតាន់ពេលក៏ដេញពួកគេចេញទៅមកឯងនិយាយទុនភ្លុនណាស់តែរឹងមាំមិនអីទេឯងគួរតែដឹងថាហេតុអីពួកគេទៅរកមកឯង ពួកគេទៅព្រោះមកចង់ឲ្យមកខ្ញុំនេះឡើងតនការធ្វើជាសាកសីឲ្យពុពល ខ្ញុំគ្រាន់តែបារម្ភថាពួកគេអាចនឹងទៅរំខានមកឯងទៀត ប្រកាសណាម៉ាក់ធំខ្ញុំនោះចូលចិត្តបង្ករឿង ម៉ាក់ធំហ៎ ម៉ាក់ធំស្អីទៅ ខ្ញុំចង់ហៅគេថាស្រីចង្រៃតែម៉ាក់ខ្ញុំរៀនឲ្យខ្ញុំធ្វើជាមនុស្សល្អហៅគេថាម៉ាក់ធំទៅ អញ្ចឹងអ្នកមីងគឺ អត់ទេមិញនេះឯងហៅផលផែនថាពូមែនដែរទេ ការពិតគ្រូសាផឹងខ្ញុំមិនចង់និយាយនោះទេអាជីណាឯងគួរតែបានដឹងច្បាស់
ឯងនិយាយទៅខ្ញុំទៅយកស្រាមមក Paul Pen ជាពូទី2របស់តាសុងបងប្រុសគេដែលចែកឋានទៅឈ្មោះ Philip ជាប៉ាតាសុង អញ្ចឹងអ្នកស្រីធំតកូលផឹងនោះជាម្ដាយមានតែឈ្មោះរបស់តាសុងមែនទេ ខ្ញុំចាំម៉ាក់តាសុងប្រាប់ថាពេលតាសុងអាយុ10ឆ្នាំគាត់សម្រេចចិត្តឈប់មើលទឹកមុខរបស់អ្នកស្រីធំទៀតផ្ដាច់ទំនាក់ទំនងនឹងគ្រូសាផឹងហើយក៏នាំតាសុងចេញពីតកូលផឹងក្រោយមកតាសុងក៏យកតកូលតាមម៉ាក់គី តាមពិតលោកជាអ្នកមាន វីមិត្តភាព10000ឆ្នាំបែរជាលាក់នឹងពួកយើងទៅវិញ ខ្ញុំហើយនឹងម៉ាក់ខ្ញុំផ្ដាច់ទំនាក់ទំនងពីគ្រូសាផឹងគ្មានអីនិយាយនោះទេខ្ញុំគិតថានៅពេលដែលម៉ាក់ឡើងតឡាការធ្វើជាសាក្សីនោះរឿងទាំងអស់នឹងបែកធ្លាយដល់ពេលនោះគ្រប់គ្នាប្រកាសជាបានដឹង អាចដឹងថាពេលនោះស្មុគស្មាញប៉ុណ្ណា ដល់ពេលនោះអ្នកកសែតនឹងសើបមិនខាន ម៉ាក់ខ្ញុំយកព្រមធ្វើសាក្សីគាត់ដឹងច្បាស់មុនគាត់មិនខ្លាចផឹងខ្ញុំខ្លាចធ្វើស្អីទៅសរុបទៅខ្ញុំមិនមែនជាកូនលួចលាក់របស់គ្រូសាផឹងទេខ្ញុំគ្រាន់តែជាកូនប្រុសម៉ាក់ខ្ញុំម៉ាស៊ីលីនតែប៉ុណ្ណោះទេ មិនមែនទេរវាងពួកយើងទាំង4នាក់មិននឹងអាចមានអាចកំបាំងទៅថ្ងៃនេះត្រូវតែនិយាយឲ្យច្បាស់យកអាចកំបាំងដែលឯងមិនអាចនិយាយប្រាប់ពួកយើង មែនហើយលោកដឹងអាកបាំងខ្ញុំច្រើនម្លឹងឯរឿងលោកស្អីក៏ខ្ញុំមិនដឹង សុំទោស ជប់សិននាងមានអាចកំបាំងដែលតាសុងដឹងពួកខ្ញុំមិនដឹងហ៎ អត់ទេខ្ញុំចេះតែឃើញតែ បានហើយគុំចេញក្រៅប្រធានបទឆ្ងាយពេក ខាងម៉ាក់ខ្ញុំនឹងកំណត់គាត់ឲ្យបានច្រើនឲ្យគាត់ប្រយ័ត្នបន្តិច ឯងមិនយល់ថាចម្លែកទេរឿងក្តីមិនទាន់ឡើងដល់តុលាការផងមិនក៏អ្នកស្រីផឹងដឹងឈ្មោះសាក្សីរបស់ Paul Pen មែនហើយអញ្ចឹងចុះខ្ញុំនឹងទៅរកពុពលនិយាយគ្នា ស្រីម្នាក់នោះមិនដឹងល្អអាក្រក់នៅតឡាការខ្ញុំនឹងរំខានគេទៀត នាងធ្វើចឹងគឺបំភ័យសាក្សីបើខាងគេចាត់ការមិនឲ្យចំពោះពួកយើងទេ ហាខ្ញុំដឹងឆ្លងកាត់និយាយពីបិមាត់ទេមិនមែនបំភ័យឡើយ ស្រាប់ទៅស្ដាប់ខ្ញុំស្អីក៏មិនចាំបាច់ធ្វើដែរខ្ញុំនឹងឲ្យគេទៅដល់ស្រ័យនាងរងចាំការបើកក្តីពីខ្ញុំចុះ បាន ស្រ័យនេះផ្ដេសផ្ដាស់មែនតែមើលខាងគេមានសកម្មភាពអីអត់ ពេលនេះមេធាវីធំទាំងពីរនៅខាងក្រៅត្រូវឲ្យពួកគេដឹង ហើយពួកគេកំណែសាច់ដុំសិនទៅពីក្រោយនិយាយអីគឺស្រួលទេសាក្សីម្នាក់នេះពិតជារំខានមែននាងចាត់ការទៅ ដឹងហើយ គេនៅទីនោះ សុំទោសឲ្យចាំយូរ មិនអីទេ TK អរគុណស្រារបស់លោក ការរៀបចំយប់នេះពិតជាអស្ចារ្យណាស់ កំគូសុំអីសំណាងណាស់ដែលក្រុមខ្ញុំមានមេធាវីធំដូចជាពួកលោកទាំងពីរនាក់ជួលកែវ ជលកែវ ចាប់ផ្ដើមហើយ អូល្អណាស់ សារ៉ានេះចេញពីចំការខ្ញុំស្វាគមន៍តាណាលេង វ៉ាវល្អ ដល់មែនទេ លេងឲ្យសប្បាយ មានដំណឹងមួយត្រូវប្រាប់អ្នកគ្រប់គ្នាផលប្រាប់ខ្ញុំថាអ្នកស្រីផឹងបានទៅរកអ្នកស្រីម៉ាកុំឲ្យគាត់ឡើងតុលាការធ្វើសាក្សី ពួកជាមិនទាន់ប្រគល់ឯកសារផងពួកគេមិនអាចដឹងពីបញ្ជីឈ្មោះសាក្សីបានឡើយ ចុះអ្នកស្រីម៉ាព្រមធ្វើជាសាក្សីទេ អាផលថាគ្មានផលប៉ះពាល់ដល់គេទេតែត្រូវតែប្រាប់គេឲ្យប្រយ័ត្នបន្តិច ពួកគេមិនអាចដឹងច្រើនដល់ម្លឹងបានឡើយឯកសារទាំងអស់គឺសុទ្ធតែរក្សានៅក្នុងក្រុមហ៊ុនមេធាវីពួកជាមិនអាចបែកធ្លាយបានឡើយខ្ញុំជឿថាក្រុមពួកជាក៏មិនអាចធ្វើអញ្ចឹងបានដែរ ផលប្រាប់យូរហើយថាមិនឲ្យក្មួយប្រុសទាំងពីរចូលក្នុងក្រុមប្រឹក្សាភិបាលគឺជាបំណងបងប្រុសគេហ្វីលីបតាមទំនាក់ទំនងហ្វីលីបនិងអ្នកស្រីម៉ានៅឆ្នាំនោះអ្នកស្រីធំផឹងម្នាក់នេះមិនពិបាកគិតថាពួកយើងអាចរកអ្នកស្រីម៉ាឲ្យធ្វើសាក្សីឡើយ លោក Mori និងលោក Taylor ជាអ្នកជំនាញផ្នែកច្បាប់ពួកគេដឹងថាពួកយើងនឹងឲ្យអ្នកស្រីម៉ាធ្វើសាក្សីគួរតែដឹងពីចំណុចសំខាន់ក្នុងការការពារពួកយើង មុនក្រោយគេគួរតែដឹងទេតែពួកគេបញ្ញាប់ចាត់ការយ៉ាងនេះបញ្ជាក់ថាសាក្សីយើងមានឥទ្ធិពលណា ខ្ញុំបានស្រាវជ្រាវពីស្ទាយរបស់មេធាវីធំទាំងពីរហើយពួកគេមានការស្រាវជ្រាវពីគំនិតនៃច្បាប់យ៉ាងម៉ត់ចត់ធ្លាប់ឈ្នះកូនក្តីជាច្រើនរបស់សិស្សមេធាវីធំវ៉ាន់ខាងពួកគេឲ្យគេបន្តវ៉ាគឺចង់បង្កើតសម្ពាធឲ្យមេធាវីវ៉ាន់តែទុកចិត្តចុះបាច់នេះពួកគេច្បាស់ជាប្រើលែងកើត មែនហើយបើមើលទៅនោះម៉ារីពិតជាខ្លាំងឆ្ងាយណាស់ សំខាន់គឺយកចិត្តទុកដាក់ដឹងពីទិសដៅខ្លួនឯងបើសិនមានភាពនឹងណមិនអាចរងឥទ្ធិពលពីគេឡើយត្រូវសរសេរពាក្យតវ៉ាភ្លាម អាដាមខ្ញុំចង់ឲ្យឯងធ្វើពីមុនឯងនឹកឃើញកំណត់វាយបកដៃគូបានយ៉ាងច្រើនពេលនេះសរសេរពាក្យតវ៉ាបើក្តីគួរតែគ្មានបញ្ហាទេ បាទ ម៉ារីមើលលើសមត្ថភាពឯងបន្ទាបខ្លួនឯងអញ្ចឹងគេក៏មិនអាចស៊ីក្បាច់ឯង ពេលគេនិយាយពាក្យថាបានធ្វើឲ្យខ្ញុំយល់ថាគេជឿជាក់ រូបខានលោកជូនខ្ញុំទៅវិញហើយ សរុបផ្លូវទេអ្នកស្រីយកចិត្តទុកដាក់នឹងពាក្យតវ៉ាក្តីណាស់កម្រឲ្យអ្នកផ្សេងសរសេរណាស់ទោះបីជាអ្នកដែលគាត់ទុកចិត្តក៏មិនអាចដែរ តែនៅតែលោកធ្វើឲ្យគេស្ញប់ស្ញែងជាងអាចធ្វើជាសិស្សមេធាវីធំវ៉ាន់បាន មែនធ្វើជាសិស្សមេធាវីធំវ៉ាន់អាចជោគឈ្នះពីដំបូងតែនេះជាត្រង់ចុះសាគ្រូខ្ញុំមានច្រើនណាស់តែអ្នកដែលអាចឲ្យគាត់សរសើរហើយបន្តនៅជាមួយគាត់នោះមិនច្រើនឡើយខ្ញុំអាចនិយាយបានថារាប់លោកបញ្ចូល សង្ឃឹមចឹងចុះ មើលទៅលោកគួរតែចិត្តខ្លាចជាមេធាវីធំជាន់ខ្ពស់ហើយ
ម្ដងមួយជំហានខ្ញុំគ្រាន់តែចង់ដើរតាមមេធាវីធំវ៉ាន់សិនទេ លោកអាចធ្វើបានដល់ពេលនោះលោកដូចជាអ្នកគ្រូយ៉ាងចឹងឬមកនៅទីនេះអ្នកដែលមកនៅទីនេះបានម្នាក់សុទ្ធតែមានហើយនឹងពុកពុកសួស្តីចៅក្រមចៅអបអរលោកខ្ញុំគឺជាអាដាមយោ អូសួស្តីអាដាម សួស្តី អូសូមទូផងទៅខាងនោះសិន បាទ តាសុង ចៅក្រមចៅ អបអរសាទរ ត្រូវហើយចុះពេលណាខ្ញុំអាចអបអរឯងនឹងហាសិលបានណា ចៅក្រមចៅយល់ច្រឡំហើយណា ថ្ងៃនោះខ្ញុំមានចេតនាមិនទៅស្ទូចត្រីទុកឱកាសឲ្យពួកឯងហើយញ៉ែបានហើយនៅ ចៅក្រមចៅពួកខ្ញុំមិនអីទៅចាំខ្ញុំសួរហាសិលឲ្យ ចៅក្រមចៅ ហៅខ្ញុំម៉េច មិនហើយខ្ញុំចង់សួរឯងថាពេលណាឯងទៅកំដរខ្ញុំស្ទូចត្រីជាមួយនឹងតាសុំទៅ ពេលណាក៏បានតែលោកកុំប្រាប់ថាមកមិនកើតទៀតណា មានពេលខ្លះពិបាកណាស់តែពេលខ្ញុំមិនលេចមុខពួកឯងអាចរឹតតែសប្បាយថែមទៀតណា មេធាវីធំម៉ាខ្ញុំតែងលើកឈ្មោះលោកថ្ងៃនេះជួបគ្នាលើកទី សួស្តីមេធាវីធំវ៉ាន់ 1សួស្តី អាសេឯងមិនទាន់ណែនាំមេធាវីធំម៉ាឲ្យម៉ាក់ឯងស្គាល់ទេអីពីមុនមេធាវីធំម៉ាធ្លាប់សុំការណែនាំពីខ្ញុំឮថានៅក្នុងតុលាការគេធ្វើបានល្អណាស់មានរហស្សនាមថាមេធាវីមិនបដូរទឹកមុខអាចប្រៀបធៀបនឹងម្ចាស់ក្សត្រីមេធាវីដូចជានាងបានហើយក ុំនិយាយចឹងអីការពិតខ្ញុំរីកចម្រើនដោយសារតែចៅក្រមចៅខ្ញុំកំពុងប្រឹងប្រែងទេ អញ្ចឹងខ្ញុំពិតជាចង់មានឱកាសជួបគ្នានៅលើតុលាការណា ការពិតខ្ញុំយល់ថាតែខ្លួនខ្ញុំរីកចម្រើនគឺស្កប់ស្កល់ហើយ ម៉ែកុំបំភ័យគេអញ្ចឹងអី អញ្ចឹងនិយាយរឿងផ្សេងទៅផាំងរុក្ខជាតិដែលលោកឲ្យហាសិលនោះមិនទាន់ចេញផ្កាទេមានវិធីអីបង្រៀនគេផងទៅ របស់ខ្ញុំក៏មិនទាន់ចាញ់ដែរ អូស្រួលទេចង់ឲ្យចេញផ្លែផ្កាពួកឯងពីរនាក់ប្រឹងប្រែងជាមួយគ្នាទៅ ចៅក្រមចៅនិយាយត្រូវ ត្រូវហើយខ្ញុំទិញសៀវភៅម្ហូបរបស់ម៉ាក់លោកឲ្យអ្នកបម្រើផ្ទះខ្ញុំធ្វើតាមតែធ្វើមិនចេញរសជាតិដូចគាត់ទេមើលតែចង់ហូបរបស់ឆ្ងាញ់ត្រូវតែទៅរកម៉ាក់លោក ពេលណាក៏បានដែរឲ្យតែគាត់ទុកទៅគឺបានហើយ ចាំប្រាប់ពេលក្រោយចុះ ពួកយើង selfie ទៅមក បាន មកជិតតិចមកថតមិនអត់ទេ ខិតតែ មើលកាមេរ៉ា3 2 1 អ្នកនាងកាត់អីអ្នកនាងអ្នកមកអ្នកខាងនេះប្រយ័ត្នចូលទៅអ្នកនាងអ្នក ម៉ាក់ហាសេលមកហើយ សួស្តីអ្នកមីងបន្តិចទៀតម៉ាក់ខ្ញុំមកតែគាត់ជាប់ប្រជុំសុំទោស អរគុណដែលពួកនាងទុកមុខឲ្យ អ្នកម៉ាក់កំពុងមើលអីម៉ាក់កាត់អី តាសុងមើលណែ អ្នកមីងបានឃ្លីបនេះមកពីណា ទទួលបានមុនពេលដែលពួកឯងមកតែលេខទូរស័ព្ទនេះខ្ញុំមិនស្គាល់ឡើយ ខ្ញុំចាំបានថ្ងៃនោះជាថ្ងៃជួបលេងចៅក្រមចៅពេលខ្ញុំទៅបន្ទប់ទឹកខ្ញុំក៏ឃើញស្រីនោះតាមមិនត្រង់ផ្លូវហើយខ្ញុំក៏ជួយគេហើយក៏គ្រាគេចូលបន្ទប់ទឹកក្រោយមកគេអស់អីខ្ញុំក៏ចេញមកវិញទៅរឿងគឺតែប៉ុណ្្នឹងទេ ម៉ាក់ជឿឯងតែហេតុអីក៏ត្រូវគេថតបានឯងមានទទួលបានទេ អត់ទេ
មានតែម៉ាក់ទេដែលបាន ស្រីម្នាក់នោះមានចេតនាចូលក្បែរលោកដើម្បីឲ្យគេថតធម្មតាคลิปនេះគួរផ្សាយឲ្យលោកឬអ្នកកាសែតឬផុសក្នុងអ៊ីនធឺណិតតែមានតែអ្នកមីងដែលទទួលបាន អញ្ចឹងគោលដៅមិនមែនខ្ញុំទេគឺម៉ាក់ខ្ញុំ សួស្តី នាងនេះពិតជាថោកទាបមែន អេមិត្តភក្តិខ្ញុំកក់កន្លែងហូបអីជាមួយខ្ញុំនាងធ្វើដាក់ភ្ញៀវអញ្ចឹងហ៎ ខ្ញុំសួរនាងជួលអ្នកសម្ដែងស្រីម្នាក់ឲ្យទៅថតវីដេអូមួយបង្កាច់តាសុងថាជាមេធាវីមួយទាំងមូលធ្វើរឿងផ្ដេសផ្ដាសនៅបន្ទប់ទឹកចង់យកคลิปមកគម្រាមខ្ញុំមិនឲ្យខ្ញុំទៅតុលាការធ្វើសាក្សីតាមមែនទេ មិនក៏និយាយអញ្ចឹងនាងមួលបង្កាច់ខ្ញុំទៅត្រូវ ក៏មិនទទួលស្គាល់ខ្ញុំប្រាប់នាងគម្រាមខ្ញុំមិនបានឡើយ ខ្ញុំមិនបានគម្រាមនាងយល់ល្អនាងដឹកដៃកូនប្រុសនាងចូលតុលាការឲ្យអ្នកផ្សេងមើលថាតាមពិតកូនប្រុសសាហាយដូចនាងជាមេធាវីដែលស្មុគគ្រោកម្នាក់សោះ អស់ចាមែន នាងធ្វើបាបកូនប្រុសខ្ញុំមិនគួរសមនឹងនាងឡើយ ឯណាផតាងពេលនេះផលធ្វើបាបម្ដាយកូនពួកខ្ញុំឯនាងជួយគេខ្ញុំមិនអាចលើកលែងឲ្យនាងឡើយអោះប៉ុន្តែខ្ញុំជាអ្នកចេះដឹងនៅក្នុងតុលាការគួរតែប្រើវិធីត្រឹមត្រូវដោះស្រាយបញ្ហាចុងក្រោយនាងស្លាប់ឬខ្ញុំស្លាប់ចាំមើលថាចៅក្រមកាត់ក្តីយ៉ាងម៉េចចាំទុកកុំមួលបង្កាច់ខ្ញុំថាខ្ញុំបំភ័យនាង សូមអ្នកចាំថាអ្នកជាអ្នកដាក់ពាក្យបណ្ដឹងរឿងនេះហើយម៉ាក់ខ្ញុំជាសាក្សីចុងចោតខ្ញុំមិនស្គាល់ថាអ្នកឆ្លងកាត់ឬមានចេតនាអីទេទង្វើនៅពេលនេះគឺផ្ដល់ការរំខានដល់ពួកយើងអាចបណ្ដឹងប៉ូលីសបាន អាចប្តឹងថាអ្នករំខានសាក្សីបាន នាងជាអ្នកណាចេះដឹងរឿងគេខ្ជិលខ្វល់ណាស់ ម៉ាក់អ្នកម៉ាក់ អ្នកមីង ម៉ាក់មកនេះទេ 現實有過錯判中的罪名，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡刪走撇清？揭破最暗埋藏污點，確信會有逆轉一天，有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。